ជម្រាបសួរអំពូមីងថ្ងៃនេះខ្ញុំធ្វើ clawfish ញ៉ាំតិចថ្ងៃនេះ birthday កូនហើយគេក៏ចិត្តញ៉ាំ clawfish អញ្ចឹង clawfish ខ្ញុំមានខ្ញុំធ្វើ2ថង clawfish ហើយនឹង mussel ហើយនឹងបាកាshrimp with the head ហើយនឹងខ្ញុំប្រើគ្រឿងនេះពេលខ្ញុំឆាពេលខ្ញុំឆាវាអញ្ចឹងទៅខ្ញុំប្រើគ្រឿងមួយនេះឆាឲ្យដាក់ jalapeno តិចទៅឲ្យវាហឹរតិចអញ្ចឹងណានេះកូនជួយចិត្តញ៉ាំ so ធ្វើឲ្យកូន for birthday មួយកដាលអើយ clawfish នេះល្អមែនតើធំខ្ញុំទិញមកពី store Bayan Market កន្លែងខ្ញុំនៅហ្នឹងណាអូល្អធំ looks so good ហើយ mussel ក៏ដូចគ្នាដែរstore ខ្ញុំទិញមកហ្នឹង store Bayan ហ្នឹងណាអូរបស់គាត់ល្អហើយនេះធំ mussel ក៏ធំមក shrimp គាត់ក៏ល្អដែរនេះប៉ុណ្ណាណៃប៉ុន្មានតែខ្ញុំដាក់ទៅបាត់ដៃអូខេខ្ញុំក្លុកណែ clawfish ហើយនឹង mussel នេះខ្ញុំដាក់ស្ករបន្តិចប៊ីចេងបន្តិច oyster sauce គ្របវាមកស្ទុះទៅចាំដាក់ shrimp ចូលឥឡូវដាក់ shrimp ស្រស់ខ្ញុំស្រស់ shrimp ដូចហើយអញ្ចឹងពេលយើងក្លុកទៅវាបែកសាច់អញ្ចឹងណាអូខេឥឡូវខ្ញុំដាក់គ្រឿងដែលនេះហ្នឹងណាខ្ញុំដាក់ចូលក្នុងហ្នឹង No, she don't like that. Still trying to. Now I'm putting jalapenos and slaktem jalapeno and slaktem banana Don't understand that. okay this is done hi say hi mommy try it go ahead mom មកភ្លក់មុនគេក្តៅហ៎មើលក្តៅមើលវ៉ាវមានពូនក្នុងទៀតអូល្អមែនតើ Bayan Market Bayan Market ញ៉ាំអូល្អមែនតើ